មានអាយុ10ឆ្នាំសម្ងួន23គីឡូក្រាមជាកីឡាករមកពីក្លឹបមនោរម្យក្នុងតូចខេត្តបន្ទាយមានជ័យត្រូវប្រកួតជាមួយនឹងបង្គោលខៀវម៉ាត់លីស៊ីងអាយុ12ឆ្នាំសម្ងួន24គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាដាវភូមិជ្រៃខេត្តបាត់ដំបងជាកិច្ចបន្តសូមភ្លេងរំលឹកគុណគ្រូគូទី1ទឹកទី1ស្ដាប់លក្ខន្តិកៈរបស់អាជ្ញាកណ្ដាលត្រៀមនៃការប្រកួតបង្គោលក្រហមមាសតវ៉ាន់បង្គោលខៀវម៉ាប់លីស៊ីបាទអូបាទអត់វេនតាអានឃើញឲ្យមកដល់អរគុណច្រើនមួយទឹកទី1ไหวคือตัดเขี้ยวตัดมันเจิงคือตัดหอมตัดมันเจิงตอนได้บอกเขี้ยวจับแกงบอกกระหอมอะไรงานกันดาวผมไปมือปัดมือจัดมือระบบบางคนหอมจัดมือจิบบางคนหอมเทียมือระบบบางคนเขี้ยวตอนมือมัดมือระบบหอมจัดเจิงมือระบบบางคนหอมมัดมือจัดมือระบบบางคนเขี้ยวจัดมือจิบบางคนเขี้ยวกระหอมจับปานไว้แกงอันยากันดาวผมไปrồi mặt mũi được bọc hòm chốt mũi được bọc hòm mắt mũi chít bọc hòm chốt mũi chít bạt ta là ôn tôi đã xong phê một tích làm mấy ở cái nạc 5K tầm rồi mà cốt phần to chốt mũi bọc hòm mắt phi là bọc cô bọc hòm khâu trường hỏi bọc cô kêu mũi phi bay buồn pram mũi pram pi 8 អូបង្គោលខៀវបោះបង់នៃការប្រកួត